ប្រយ័តចាញ់បោកគេលោកចំទៀវហ៊ុនសីណាត់ចាញ់មុខប្រតិកម្មខ្លាំងៗទឹកកាន់ហាងលុះមាសមួយកលែងប្រកាសទិញមាសមួយដុំឡឹងថែមដល់ទៅ 2G ប៉ុន្តែមានការផ្ញើផ្អោចខ្លាំងនៅថ្ងៃទី7ខែកុម្ភៈឆ្នាំ2022 កលោតនេះដោយលោកចំទៀវហ៊ុនសីណាតបានធ្វើការឡាយវីដេអូនៅលើបណ្ដាញសង្គមជួយដំណឹងឲ្យសាធារណជនទាំងអស់មេត្តាបង្កើនការប្រុងប្រយ័ត្នបានខ្ពស់ពាក់ព័ន្ធទៅនឹងរឿងដំណាយចាយច່າຍលុបមាសដែលកំពុងរបីកើតឡើងនៅផ្សារឡែមស្រុកកំរៀងខេត្តបាត់ដំបងយារ៉ាម៉ាញ់ពាក់ព័ន្ធទៅនឹងរឿងនេះលោកចំទៀវហ៊ុនសីណាតបានលើកឡើងបែបនេះថាជាប្រវត្តិសាស្ត្រហើយដែលដំណាយចាយច່າຍលុបមាសហៅថា franchise selling goal ខណៈដែល មានមួយដំឡឹងចំណាញ់បាន20ទៅ30ដុល្លារប៉ុណ្ណោះតែប័ណ្ណគឺមានអ្នកលក់ប្រកាសថាទិញមួយដំឡឹងថែម PG ជាចង្វក្រោយលោកចំទៀវហ៊ុនសីណាតបានធ្វើការក្រៅរំលឹកដល់ពុរដ្ឋចូលបង្កើតការប្រងប្រជាតិប័នថ្មីព្រោះបច្ចុប្បន្ននេះមានអ្នកលក់មាសនៅឡាំពី2ទៅ3អ្នកហើយបានទូរស័ព្ទមកអោយខ្ញុំជួយអន្តរាគមន៍រឺនេះបាននេះព្រមិមតាក់តែងទៅនឹងរឿងកំពុងតែលបីក៏ក្រៅ ពពាន់ទៅនឹង promotion គឺថាឲ្យតើបងប្អូនណាដែលទិញមាសមួយដុំបាទខាំជូន 2G ឲ្យមកយើងពីនិតឲ្យមែនតែនគេហៅថាប្រវត្តិសាស្ត្រហើយវាមិនដែលមាន promotion ណាទិញមាសមួយដុំឲ្យ 2G នោះទេបាទឥឡូវនេះមាសកំពុងតែឡើងថ្លៃផងអីក៏ខាំអីសម្ដៅម្លេះបាទដូច្នេះរឿងនេះសូមបងប្អូនមេត្តាពិចារណាឲ្យបានគួសបាទព្រោះ គេចែកអីក៏ស្រួលស្រួលម្ល៉េះបាទអញ្ចឹងនៅក្នុងនោះប្រហែលជាគេមានតិចនិកអីសម្រាប់តាក់យើងហើយបាទអញ្ចឹងយើងត្រូវតែគិតពិចារណាឲ្យបានច្បាស់ហើយក្នុងនោះគឺលោកចំទៀងក៏បានបញ្ជាក់ផងដែរថាមានគេខលទូរស័ព្ទមកអោយលោកចំទៀងជួយអន្តរាគមន៍២វិញ្ញាណដែរអញ្ចឹងរឿងនេះគឺអាចថាជារឿងមួយមិនប៉ិទ្ធទេបងប្អូន ហើយខ្ញុំទៅចាញ់បោកគេគិតពិចារណាបានច្បាស់លាស់ចំពោះរឿងនេះបានបាទហើយចំពោះអត្តវត្តព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់តែប៉ុនេះជួបគ្នានៅវីដេអូក្រក្រោយទៀតសូមអរគុណសូមគ្រប់លា